ួស្តីអ្នកនរអគ្នាថ្ងៃនេះខ្ញុំសូមធ្វើការបង្ហាញអំពីរបៀបនៃការ add fingerprint ឲ្យលើសពី5មានន័យថាលោកអ្នកអាច add រាមដៃរបស់លោកអ្នកឲ្យលើសពី5ដងនៃចំនួនដែលបានកំណត់នៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកនៅក្នុងចន្លោះនីមួយៗលោកអ្នកអាច add បាន2រាមឯណោះអូខេសូមកុំឲ្យខាតពេលយូរសូមចេញទស្សនាដូចតទៅជាដំបូងយើងចូលទៅ setting តបមកទៀតយើងចូលទៅក្នុង add fingerprint ធ្វើការបញ្ចូល password របស់លោកអ្នកតបមកយើងចាប់តាម add វាតែម្ដងគឺ add fingerprint បាទជាដំបូងខ្ញុំសូមធ្វើការ add នៅម្រាមមេដៃរបស់ខ្ញុំមុនយើងធ្វើការដាក់ add វារហូតដល់ពាក់កណ្ដាលបាទរហូតដល់ចំណុចមួយនេះលោកអ្នកចុច continue នៅត្រង់ចំណុចនេះលោកអ្នកអាចបដូរម្រាមដៃរបស់លោកអ្នកទៅជាម្រាមដៃចង្អុលឬក៏ដៃផ្សេងពីមេដៃនេះខ្ញុំសូមធ្វើការដាក់ម្រាមដៃចង្អុលរបស់ខ្ញុំយើងធ្វើការ scan វារហូតដល់តែ complete រហូតដល់តែពេញទើបយើងបញ្ឈប់ប្រហែលយើងជិះ continue នេះរួចរាល់ហើយមានន័យថាមួយចន្លោះនៃ finger one នេះខ្ញុំអាចធ្វើការ scan បានម្រាមដៃដល់ទៅ2ឯណោះបងខ្ញុំសូមធ្វើការតេស្តទៅលើមេដៃនេះបាទមានន័យថាអាចដោះសោបានតមកទៀតខ្ញុំសូមធ្វើការអែទៅលើចង្អុលដៃម្ដងបាទដូចគ្នាគឺមានន័យថាយើងរេជីស្ទ័រតែម្ដងយើងអាចធ្វើការអែបានព្រាមដៃដល់តែ2ឯនោះបាទអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះ